តែនេះគឺថាយើងឈឺស្កាត់ដូចក៏យើងមកកន្លែងនេះក៏មានចេញចូលស្រួលហើយពេលក៏តាក់ទាក់ល្អត្រឹមត្រូវហើយជាពលរដ្ឋគឺក៏ស្រឡាញ់ទីពេទ្យនេះ សូមឲ្យមន្ទីរពេទ្យនឹងមានអាចធ្វើចឹងជារហូតជាអនាគតដល់ផ្ដល់អាយុជីវិតក្មេងចង់ឲ្យគេជួយមានថាដូចជារូបខ្ញុំចឹងដូចជាមកពីឆ្ងាយចឹងណាសូមឲ្យមន្ទីរពេទ្យនឹងជួយខ្ញុំជាចំហុយទៅវិញផងបើសិនណាមិនមានទីពេទ្យមានជួយផ្ដល់ឲ្យខ្ញុំទេខ្ញុំអត់មានលទ្ធភាពទៅវិញទេ ខ្ញុំអត់មានអីទេខ្ញុំក្រខ្សត់ទេតែបើសិនខ្ញុំមានឬក៏ខ្ញុំទៅមុខទៅខ្ញុំមានខ្ញុំនឹងឧបត្ថម្ភដូចដែលអ្នកខាងក្រៅឧបត្ថម្ភដូចគ្នាឬមួយអានេះខ្ញុំចាស់ហើយបើសិនខ្ញុំនៅរៀនការិកាតខ្ញុំរៀនថាពេទ្យក៏រៀនខាងអ្វីមួយអញ្ចឹងណាអញ្ចឹងខ្ញុំមានកូនខ្ញុំមានលុយលទ្ធភាពឲ្យវារៀនខាងហ្នឹងដូចគ្នាមានពាក្យអ្វីនិយាយទៀតមានអរគុណខ្ញុំនេះឯងដែលជូនពរឲ្យពួកគាត់ទៅណាមកណាឲ្យជួបតែសេចក្តីសុខក្តីចម្រើនគ្រប់គ្រប់ ចង់ឃើញឲ្យផ្លេកយ៉ាងនេះឲ្យជឿនលឿនទៀតបើបងប្អូនណាមានចៅមានកូនឈឺក៏សូមឲ្យអញ្ជើញមកមន្ទីរពេទ្យកុមារអង្គរពិតជាស័ក្តិសិទ្ធិមែនអ្នកមកមុនមុនកជាមកកជាមកកជា បើសិនជាមន្ទីរពេទ្យនេះបាត់បង់ខ្ញុំគិតថាវានឹងប្រឈមមុខបញ្ហាច្រើនសម្រាប់កូនខ្មែរយើង ខ្ញុំសង្ឃឹមថាមន្ទីរពេទ្យហ្នឹងនឹងមានដំណើរការតមុករហូតដល់10ទៅ20ឆ្នាំទៀត ពេទ្យមន្ទីរពេទ្យយើងមានគេទទួលស្គាល់ច្រើនយើងអាចមានជំនួយច្រើនយើងបន្តសកម្មភាពរបស់យើងបេសកកម្មយើងបន្តទៅទៀតដើម្បីព្យាបាលកុមារកម្ពុជាក្រីក្រឲ្យបានកាន់តែវែងឆ្ងាយបើសិនជាយើងមានមូលនិធិឧបត្ថម្ភច្រើនទៀតយើងអាចពង្រីកផ្នែកផ្សេងផ្សេងទៀតដូចជាផ្នែកមហារីកឬក៏ផ្នែកត្រចៀកច្រមុះបំពង់កអីចឹង ចំពោះការព្យាបាលរបស់លោកគ្រូពេទ្យនិងអ្នកគ្រូពេទ្យគឺល្អ កាត់មុនដំបូងខ្ញុំរៀងភ័យភ័យឥឡូវខ្ញុំឈប់ភ័យសប្បាយចិត្តជាងមុន ខ្ញុំចង់ឲ្យគ្រូពេទ្យព្យាបាលឲ្យជាសះស្បើយខ្ញុំជឿជាក់គាត់អាចធ្វើអាចជាជោគជ័យ ខ្ញុំចង់ឲ្យមន្ទីរពេទ្យហ្នឹងមានការអនុវត្តទៅមុខបន្តទៀតដើម្បីជួយជនជាតិខ្មែរទៀត អរគុណមកដែលបានយកខ្ញុំមកដកធ្មេញនៅពេលនេះ។